ក្រោយពីស្នងការនគរបាលខេត្តកណ្ដាលប្រមានចាត់វិធានការលើខ្លួនជុំវិញការបំពងព័ត៌មាននោះអ្នកលក់ផលិតផលតាមអនឡាញដល់ល្បីអ្នកនាងលើប្រយ៉ានៅរសៀលថ្ងៃទី4ខែសីហាឆ្នាំ2020នេះបានចេញមុខសំទោសសមាជិកចម្ពោះការនិយាយនេះហើយក៏បានប្រតិកម្មទៅនឹងទំព័រ ឯលើខ្ញុំហ៊ានទី1នាងខ្ញុំលើប្រយ៉ាក៏សុំទោសចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាហើយឯលើនឹងមុននឹងខ្ញុំនិយាយក៏ខ្ញុំសុំទោសដល់បងបងសមាជិកផងដែរធម្មតារឿងនេះខ្ញុំមិនបានប្តឹងផ្តល់អ្វីទាំងអស់ហើយហេតុអ្វីបានជាខ្ញុំនិយាយថាបាត់លុយ30ម៉ឺនសំណាងហើយដែលខ្ញុំមិននិយាយដល់លើសនឹងតាមពិតខ្ញុំនិយាយនឹងខ្ញុំនិយាយបំភ័យចោលទេ ហើយខ្ញុំនិយាយលេងទេឯងលើខ្ញុំទទួលស្គាល់ហើយថាខ្ញុំខុសដែលខ្ញុំយករឿងនេះមកនិយាយលេងជាមួយគ្នានេះអ្នកនាងលើប្រយ៉ាក៏បានប្រតិកម្មទៅនឹងទំព័រ ហើយចង់បញ្ចប់នៃវីដេអូឡាយដល់ដាល់នោះអ្នកនាងក៏បានប្រាប់ថាມັນបានបាត់បង់លុយនោះដែរចាដើម្បីកាន់តែលំអិតនោះសូមបងប្អូនទស្សនាវីដេអូរបស់លើប្រយ៉ាដូចតទៅពីពាក្យថានឹងហើយបាត់លុយសារតែមើលតែប៉ុណ្ណាអានឹងចិត្តស្នាងហើយដែលខ្ញុំមិនចៃដល់លើនឹងតែប៉ុន្តែគឺខ្ញុំចៃនឹងខ្ញុំចៃបំភៃចោលទេខ្ញុំចៃលេងទេបើខ្ញុំចៃពាក្យនឹងពីរទៅ 3 ថ្ងៃខ្ញុំគាត់ភ័យអត់បាត់ទេណាគាត់ភ័យអត់បាត់ទេអញ្ចឹងបើទូដៃដាក់មានលុយទេខ្ញុំដឹងថាវាអត់បាត់ហើយបានតែខ្ញុំតែប្អូនថ្លៃខ្ញុំគាត់ភ័យអត់បាត់ទេណាគាត់ភ័យអត់បាត់ទេអញ្ចឹងបើទូដៃដាក់មានលុយទេខ្ញុំដឹងថាវាអត់បាត់ហើយបានតែខ្ញុំតែប្អូនថ្លៃខ្ញុំគាត់ភ័យអត់បាត់ទេណាគាត់ភ័យអត់បាត់ទេអញ្ចឹងបើទូដៃដាក់មានលុយទេខ្ញុំដឹងថាវាអត់បាត់ហើយបានតែខ្ញុំតែប្អូនថ្លៃខ្
កផោមអញ្ចឹងគេចង់ដឹងថាអ្នកណាគេអ្នកអត់ឲ្យលុយក្នុងឡានហ្នឹងអញ្ចឹងទៅក៏គេនិយាយថាអឺអីគេគេថាអ្នកផោមតើឲ្យលុយអញ្ចឹងចេញមកមកអញ្ចឹងខ្ញុំនិយាយអញ្ចឹងខ្ញុំចង់ឲ្យអាចោលចេញមកមកស្អីគេអត់បាត់លុយហងអឺឆ្លើយតែបាត់លុយអញ្ចឹងខ្ញុំធ្វើនិយាយលេងទេពេលហ្នឹងគឺនិយាយផងអ្នកខ្លះតិចអឺបាត់លុយអីមិនក៏មុខអត់ប្របាក់ចិត្តអញ្ចឹងតាមពិតឃើញទៅខ្ញុំឡាយខ្ញុំមាននិយាយដល់2ថ្ងៃឯណាខ្ញុំមានឡាយនិយាយដល់2ថ្ងៃឯណាហើយខ្ញុំចង់និយាយទៀតសម្រាប់ផេកណាផេកមួយចំនួនដែលចង់ល្បីផេកខ្លួនឯងដែលចង់ល្បីផេកខ្លួនឯងយកខ្ញុំទៅផុសអ្នកដែលយកពោមានមិនច្បាស់មិនលាស់ចាចង់និយាយថាយកពោមានមិនច្បាស់ណែយកពោមានមិនច្បាស់ខ្ញុំនិយាយហើយខ្ញុំអត់ទាន់បានមួយថ្ងៃផងនិយាយនឹងឡាយនឹងបន្តមកខ្ញុំឆ្លើយថាមានបាត់អីទេមានមើលមានមើលគេបងទិញលេចាំតិចអូនមានមើលគេឡាយពីដើមដល់ចប់អូនចាមានមើលគេឡាយពីដើមដល់ចប់អូនព្រោះឡាយបើសូនឹងមិនក៏ចាត់មិនក៏កាត់តែមួយកណាត់ទៅចាឡាយគេឡាយពីដើមដល់ចប់គេឡាយពីដើមដល់ចប់ណាគេឡាយពីដើមដល់ចប់ហេតុអីក៏យើងមិននិយាយទៅគឺវាមានផេកបង្កើតផេកនឹងចង់ល្បីផេកវាអញ្ចឹងមិនត្រូវកាត់ឡាញ់ហ្នឹងហើយដើម្បីឲ្យអ្នកផ្សេងនឹងឡាយតាមដាននឹង follow ផេកវាទៅទៅចង់ល្បីអញ្ចឹងខ្ញុំសំណងពោទៅដល់ផេកមួយចំនួនកុំចង់ល្បីពេកណាកុំចង់ល្បីពេកខ្ញុំនិយាយឲ្យអត់មានបានផុតមកសូដែរខ្ញុំឡាយហ្នឹងទេខ្ញុំនិយាយលេងហើយគឺខ្ញុំឡាយរហូតមកដល់ទៀតតែខ្ញុំបកស្រាយថាអត់មានបាត់អីទេ
bay từ vô ấy nè từ tro từ ấy nè này từ tro từ ấy nè này nhưng mà tôi lấy bên đà lạt lên cho nhưng mà tôi mỏng ôn tinh lê trăm tinh bự bao giờ nghỉ dần trăng khoai ngay chỗ đủ anh ấy để trăng là bay nè để vô nghị từ cào hơi sợi pel nâng ngay bông còn anh đang người ta đang thơi bông chi lan một năm bay đang ấy bông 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 còn anh mới đang trả cây mới đang trả viêm tai nè bắt bắt vậy sao vậy trăng ấy nhôm vậy lên nè lẹ cái này lai vậy lên nè mà nước cái mơ đăng bán đấy mình mơ mình đăng này nhưng mà lại bàn đặt bông lại đèn ta nâng cái ôn hay bông lại trong một liệt đó ở đường thật bắt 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 nâng ạ hay là nhôm mình đăng bên đây nè quay vậy lên nâng bông sờ nâng cái ôn hay áp hết nâng bị cắt áp lại nâng ấy cho thật đó ốt bay khơi á say cái ôn bọt ăn này mình đã chơi bao ngày bọt ăn này ôn để xuống lên chăm tay ôn ta ọt vô lên men đã chọn là bay không chọn là bay chọn là bay có rương từ cắt vì chọn cái like pay luôn anh follow pay like ta hỏi lời này chẳng mang lên để lấy môn tiêm môn tiêm tiêm bay tiêm hôm nay bằng khá bắt buộc sẽ đã làm sao mà chốt thời mà đó chốt bằng like pay từ sao mà mình mua cái nào bằng like pay à lấy được bông chi cái đông lan bằng like pay từ xem nhưng mà chân gì được ăn phải giỏi chứ